រមណីយដ្ឋានអាធីសៈរីសតជាទីកន្លែងមួយដែលជិបនឹងជើងភ្នំគូលែននៅស្រុកស្វាយលើខេត្តសៀមរាបកន្លែងនេះជាទីកំសាន្តមួយដ៏មនោរម្យក៏ដូចជាការស្នាក់នៅរបៀបបោះតង់បែបធម្មជាតិយើងអាចមកលេងកំសាន្តជាក្រុមក៏បានអាចមកជាមួយដៃគូឬក៏ក្រុមគ្រួសារក៏បានហើយកន្លែងហ្នឹងចិត្តកន្លែងទឹកធ្លាក់ភ្នំគូលែនផងដែរហើយក៏ចិត្តនៅកន្លែងអាអីអាហៅថាតំបន់ព្រៃភ្នំមើលទៅស្អាតគ្រប់កន្លែងហ្នឹងហើយស្អាតណាស់ស្អាតណាស់បាទ។